សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីសាមញ្ញណាស់សមាជិកនៃគ្រួសារផលិតកម្មកឡាក់ស៊ីណវត្រាជុំគ្នាលំហែកាយបែបទេសភាពស្រុកស្រែបងសំណាញ់អូស្ត្រីយកមកអាំងមើលទៅពិតជាសប្បាយរីករាយណាស់ នាថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020ម្សិលមិញនេះលោកអុកញ៉ាលេងនវត្រានិងគ្រូសាកឡាក់ស៊ីនវត្រាដែលមានតារាចម្រៀងល្បីៗជាច្រើនបាននាំគ្នាដើរលំហែកាយាលក្ខណៈទេសភាពស្រុកស្រែទៅដល់ទឹកដីខេត្តព្រៃវែងដោយបានអូត្រីបងសំណាញ់យកត្រីមកអាំងមើលទៅទំនងគួរឲ្យឆ្ងាញ់ដល់ហើយក្នុងនោះលោកយឹមតាស្រង់បានបញ្ជាក់សារខ្លីមួយឃ្លាថា ថ្ងៃនេះមកព្រៃវែងបង្កាយត្រីចុចទឹកត្រីអំពិលទុំមួយថ្ងៃអ្នកដែលបានចូលរួមក្នុងកម្មវិធីកំសាន្តនេះមានដូចជាលោកអុកញ៉ាលេងនវត្រានិងភរិយានិងកូនលោកយឹមតាស្រង់តនចាន់សីមារួមទាំងសមាជិកនៃគ្រួសារផលិតកម្មកឡាក់ស៊ីនវត្រាជាច្រើនទៀនដែលមិនអាចរៀបរាប់អស់ មួយវិញទៀនក្រោយឃើញមុខម្ហូបនឹងការជួបជុំដ៏សប្បាយរីករាយនេះធ្វើឲ្យแฟนៗជាច្រើនលន់មាត់ថាពិតជាប្លែកអារម្មណ៍មែនបងក្តីសង្ឃសុភមង្គលនេះហៅថារសជាតិនៃសុភមង្គលហើយក៏នៅមានខមមិនជាច្រើនទៀតដែលលើកមកអរិបរមពុំអស់ចាមានឈ្មោះជាអុកញ៉ាមែនប៉ុន្តែអុកញ៉ាលេងនវត្រាធ្វើខ្លួនសាមញ្ញសាមញ្ញណាស់ ទៅជួបជុំក្រុមគ្រួសារនៃកឡាក់ស៊ីបែបសាមញ្ញស្រុកស្រែស្រុកស្រែបងសំណាញ់អូត្រីយកមកអាំងពិសាអាហារជុំគ្នាបែបនេះទៅមានអារម្មណ៍ថាស្និទ្ធស្នាលហើយក៏ជាមេមួយរូបដែលល្អផងដែរតែងតែផ្ដល់ភាពកក់ក្ដៅដល់សមាជិកនៃក្រុមគ្រួសារកឡាក់ស៊ីនវត្រាជានិច ចា៎ហើយតេតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា